នេះយើងយុទ្ធសាស្ត្រខាងនេះគេតាមគាត់អើយតែឲ្យជិះគាត់ទៅតាមតួនោះអូជីអូនេះមកជុំណាស់ណាមកតោនៃយើងនេះចាំដឹងហើយមុខខ្ញុំបោះខាងគាត់មានប្រកបមុខរបរអីដែរមានប្រកបមុខរបរអីដែរបន្លែបន្លែបន្លែគាត់មានឈ្មោះអីដែរនឹងជុំសាក់ក្រោមរឺសារីរឺសារីរឺសារីសារីរឺសារីបាទបាទយកមកអមមកអំទៅយកកូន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 អូកូនស្រីគាត់កូនចង់ហើយគាត់អាយុប្រហែល38ហើយចុងពីមុនមកគាត់មានដែរមានមកចំនួនអ្នកណាផ្សេងផ្សេងទៀតមិនដេញដែរព្រោះវាឃ្លាតពីឪហ្មងនឹងចេះតែចង់ធ្វើការងារអីណាវិញដែរគាត់អាចដែរសូវតំណែងដំណងជាមួយលោកពុកឯងទៅប៉ុនមិនដល់បាននិយាយវិញឆាយអីណាពុក
ចោលទៅជួបតាមផែនផែនបើថាយកត្រីទៅឲ្យឲ្យយកនំទៅឲ្យឲ្យគេមកវិញបាត់បាត់បាទគាត់ចេញពីគ្រួសារគាត់ចេញពីគ្រួសារចង់អញ្ចឹងពុកមានដែរខលសួររោគាត់ពីមុនមកអីដែរសួររោកូនបាទពេលដែរមិនទាន់គាត់មិនទាន់បាត់បង់ជីវិតបាត់បង់ខែ4 5ថ្ងៃនោះអឺ4 5ថ្ងៃអ៊ំទៅមកទៅផ្លូវនេះដែរបាទបានដល់ថ្ងៃដែលឃើញចង្ហោទ្វារនេះមិនបានចូលទៅនិយាយលេងកូនអញ្ចឹងអ្នកដែលសង្ស័យដែលថាសម្រាប់កូនស្រីរបស់ពុកហ្នឹងគាត់ត្រូវជាមិនជាមួយនឹងកូនស្រីរបស់ពុកអត់ដឹងទេអត់ដឹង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 ស្គាល់គាត់អត់ដឹងគេរកអត់ដឹងឃើញមុខអ្នកនេះទេចូលពេលនេះឃើញថាសមត្ថកិច្ចខាងផ្នែកអប់រំតនករិទ្ធធនលោកបានស្រាវជ្រាវក្នុងការបើការរោឃើញធាតកតើពុកមានអីអរគុណដល់គាត់ដែរដែលលោកប្រធានការិយាល័យសពមេជៀងដែលគាត់បានធ្វើបើកការស្រាវជ្រាវមានទេបាទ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 បងប្អូនទស្សនិកជនប្រិយមិត្តឃើញថាប្រធានការិយាល័យការិយធនសពលោកសពមេជៀងលោកក៏បានបើកការស្រាវជ្រាវរោឃើញធាតកបាទអាចជាជនសង្ស័យឥឡូវនេះយើងដាក់ថាជាជនសង្ស័យគឺបាននាំយកនៅជនសង្ស័យមកធ្វើត្រាប់តាមដែលអ្វីដែលគាត់បានធ្វើពីមុនមកទៅលើជនរងគ្រោះបងប្អូនទស្សនិកជនប្រិយមិត្តហើយអាយុគាត់38ឆ្នាំនោះជាឪពុករបស់គាត់នៅទីតាំងនោះតែម្ដងបាទឥឡូវនេះឃើញថាគាត់កំពុងតែរងចាំមើលនៅសកម្មភាពជនសង្ស័យដើម្បីនឹងធ្វើការត្រាប់សម្លាប់ពីដំបងឡើយបាទនេះបានរូបមារកាំងដើម្បីត្រៀមនឹងធ្វើត្រាប់នៅរឿងរ៉ាវខាងលើបងប្អូនទស្សនិកជនប្រិមិត្តនេះមារកាំងនេះបាទខ្ញុំថាជាពលរដ្ឋនៅច្រើនទេបាទហើយអបតាមករោរោទៅអាទៅទៅទៅបាទThank you.
ដល់មកគេខ្លះជន់ពោះអង្គុយណាបងណាកាវីដេអូអត់បានចាត់វីដេអូហើយបងវីដេអូចាប់ណាទូហូហើយទៅចេះបើថាថ្មីសិហាចាំចាត់ណាកាវីដេអូចាត់ឡើងជប់ទូវីដេអូហូហូថាថ្មីថាអញ្ចឹងនេះទៅហើយមានវីដេអូហ៎អានេះសារកោតមែនអេតារៃខ្ញុំទៅចង្កេះយើងថតមកទេណាខ្ញុំមិនចង្កេះតែថតគាត់ស្គាល់ពីមុនពីមុនវាស្គាល់ហើយបាទបងបងប្រហែលបាននៅគៀនទេបុណ្យនេះមានសមាជិកលោកក៏យើងទៅដើម្បីធ្វើបាយការមួយទៅខាងពាក្យស្នងការបងយោដៃលុយហ្នឹងទៅហាងដាក់មើលដល់មកហើយលើកលើកទៅមកកាំងហើយយកមកកាំងហ្នឹងដាក់ក្នុងទប់ទឹកមែនបាទហើយទៅអោមកអោទៅធ្វើមកអោមកនេះចូលក្នុងចូលហើយចូលក្នុងទប់ទឹកណាចូលក្នុងប្រុសបាយមកទៅក្នុងបាទនេះអាចបាទនេះសិនបើចេញមកបាទបើកាំងដួលហ៎មកកាំងដួលដួលដួលដាក់បាទកាំងដួលទៅណាអូខេតោះតោះទៅទៅតាមមកបាត់ទ្វារបាត់ទ្វារចាំបាត់ទ្វារបាត់ទ្វារនេះឲ្យឲ្យបាត់ទ្វារនេះទីអូខេបាត់ទ្វារបាត់ត្រឹមណាទ្វារទ្វារត្រឹមណាអូខេត្រឹមណាដល់ជិតទេអូខេមិនដឹងណាដឹងហ៎អូខេមកមកទៀតទៀតឲ្យធ្វើគេបន្តទៀតមកអូនចូលក្នុងក្រុមមែនទេអូចាប់អូនមកសុំដៃយ៉ាងម៉េចអឺ
តោកលើឃ្លៀកផងហ្នឹងមកមកមកអូអូចេញអូចេញអូខេឯដល់ចឹងហើយមកចាត់ទុកថាចាត់ទុកថាឯងរំលោភហើយចេញទៅកាមហើយណាមកងើបងើបហើយតែសារជន់ក្នុងគ្រោះនៅមានកាយវិការកម្រើកណានៅមានដហើមអញ្ចឹងឯងសម្លាប់ជន់ក្នុងគ្រោះដល់យ៉ាងម៉េចចឹងតត្រាំណាត្រាំឲ្យយើងត្រាំណាអូខេហើយយ៉ាងម៉េចទៀតមកសកម្មភាពយ៉ាងអូទូសាប់ទូសាប់ជន់ក្នុងគ្រោះនៅដំណាពេលនោះអូខេយ៉ាងទូសាប់នេះនៅកន្លែងនេះណានៅក្បែរជើងឯងហ្នឹងឯងហើយឲ្យយកទូសាប់ណាហើយមករើទូណាដល់ទីទូសាប់ឲ្យមករើទូយកទូសាប់ហ្នឹងយកទូសាប់អូខេដាក់ប៉ៅដាក់ហោប៉ៅដាក់ប៉ៅហ្នឹងប៉ៅមានទេរើទូណារើទូណាដែលឃើញកបបលុយចូលក្នុងចុះរើថតណារើថតណាដែលឃើញកបបលុយចូលក្នុងគ្រោះអូខេដល់រើទៅបីដូចនេះណាចុះម៉ូតូជន់ក្នុងគ្រោះនៅកន្លែងណាបើតែពេលរើទូហើយនៅអត់ទេឲ្យវារើអស់សិនបាក់អស់សិនកាយទូនេះអស់សិនកាយកាយកាយមកមកអស់មកកាយមកខាងលើខាងលើអីហ៎បាក់មកលើមើលមើលរើទៅដៃរើសោះរើរៀវទៅដៃរៀវហ៎ទៅដៃរៀវអូនហើយរៀវមិនធ្វើអញ្ចឹងទៅកាយកាយធ្វើរបួនលោកបងតាំងមកទៅ
សំណើសិននៅខាងលើគឺការចាប់បានជនសង្ស័យបានសម្លាប់នៅស្ត្រីម្នាក់នៅទីតាំងអពុះស្វាយឃុំខ្នាតសង្ឃពលទស្សនិកជនប្រិមិត្តបាទចឹងឲ្យឃើញថាប្រជាពលរដ្ឋមើលចោមរោមមើលនៅជនសង្ស័យដែលបានធ្វើត្រាប់តាមមុននេះបាទធ្វើត្រាប់ដែលអ្វីដែលខ្លួនបានប្រព្រឹត្តមុននេះបាទអញ្ចឹងហើយឃើញថាជំនាញសមត្ថកិច្ចចម្រោះគឺបានចុះមកទីឃើញថាសមត្ថកិច្ចកំពុងតែបញ្ជូនទៅបន្តទៀតហើយបងប្អូនទស្សនិកជនប្រិមិត្តបាទបាទបងមកនេះបានឡើងឡើងទៅមកខាងក្នុងទៅខាងក្រៅបាទតាវីទៅតាវីទីអាចបើបន្ទោខ្ញុំទៀតណ៎អាចចៃនៅមើលអត់ទៅមើលមើលឡើងឡើងទៅបងមែនចង់ជនសង្ស័យនេះយកគាត់ទៅណាបន្តទៀតយកទៅអាកន្លែងឡង់ម៉ូតូឡង់ម៉ូតូគាត់យកម៉ូតូជូនទៅគាត់ទៅឡង់ចោលអញ្ចឹងយើងទៅកន្លែងឡង់ម៉ូតូហើយម៉ាន់ណែទៅពីនេះងាយឆ្ងាយងាយចុងមិនប្រហែលគីឡូនេះពីនេះទៅបាទបាទបាទចុះយើងទៅតាមគេបាទបាទអរគុណអញ្ចឹងឃើញថាឥឡូវនេះខាងសមត្ថកិច្ចនគរបាលចម្រោះគឺលោកបានយកទៅដើម្បីយកទៅកន្លែងដល់ខ្លងចោលម៉ូតូនោះបន្តទៀតបងប្អូនទស្សនិកជនប្រិមិត្តឃើញថាប្រជាពលរដ្ឋនៅទីតាំងនេះគឺច្រើនកកតែម្ដងបងប្អូនបាទបាទអញ្ចឹងហើយជាករណីមួយដែលជនសង្ស័យបានធ្វើឃាតទៅលើស្ត្រីម្នាក់បាទហើយដែលមានបងប្អូនគាត់នៅក្បែរនេះមុននេះបាទគឺបងប្អូនគាត់នៅទីតាំងនេះតែម្ដងបាទអ៊ំអ៊ំកូនចៅអ៊ំនៅណាទៀតមានកូនចៅអ៊ំបន្តទៀតដែរមានហើយឯណាឯណាគាត់គាត់ត្រូវជាអីខ្ញុំត្រូវជាប្អូនត្រូវជាប្អូនចាហើយតោះកុំម៉េចបងអំបាច់ក៏បានដែរបងបងស្រីនឹងគាត់ដែរអាសាតំណាក់តំណងជាមួយបងដែរតើដែរជាមួយខ្ញុំនេះត្រាក់តំណងអាសាខ្ញុំឲ្យមកចង់កូននេះអូអញ្ចឹងចាបាទប្រល់ល្ងាយថ្ងៃថ្ងៃពុធនេះ
អើយគាត់ជួយដេញគោខ្ញុំជួយដេញគោជួយចងគោចាប់គោខ្ញុំបាទចាដល់ព្រឹកឡើងហើយមកគាត់ធ្វើអានោះជំហរអើយទៀបបន្តិចទៅតើព្រឹកដល់ងាករហូតនោះឯងយើងឃើញបន្តឃើញបន្តទាំងព្រឹកទាំងងារឲ្យខ្ញុំក៏បានចាប់អារម្មណ៍ទៅថាបងនៅក្នុងនេះបាទចាហើយព្រឹកមិញបងខ្ញុំចាប់អារម្មណ៍ខ្លាំងបាទខ្ញុំជិះម៉ូតូម្ដងខ្ញុំចេះចម្លែខ្ញុំហៅបងហៅរីរីក៏អត់ឃើញអត់ឃើញហើយក៏ខ្ញុំជិះណែម៉ូតូជួយដេញគោប្ដីនឹងបងទៅចងសើនេះហើយខ្ញុំចូលស្មៅដល់ពេលខ្ញុំចូលស្មៅហើយខ្ញុំអត់ក្នុងចិត្តខ្ញុំទៅទេបងថ្លៃថាដែលឃើញបងខ្ញុំអត់កថាឃើញបិទបាត់ពី3ថ្ងៃហើយដល់មីងនេះក៏ថាដែលឃើញហើយបិទចាក់បានពី3ថ្ងៃមានការសង្ស័យទៅខ្ញុំក៏បើទ្វាររុញឡើងលើមកក៏ចូលផាន់បីជំហានឃើញបងបងឃើញអន្ទឹមនេះទៅក្រោមនោះអត់មានខោទេត្រឹមនេះមកលើគឺវាបាំងទៅនឹងអើយពុះដោយសារទៅផុសផុសក្រែទៅក្រោមចាអញ្ចឹងហើយខ្ញុំក៏មកវិញទៅទៀបងហើយគឺប្រាប់បងប្អូនហើយគឺជិះម៉ូតូក៏ដឹកប្តីនឹងបងនៅកន្លែងចង់គោបាទហើយជន់សង្ស័យអំបាញ់មិញនេះមានដែរស្គាល់ហ៎អត់ដែរស្គាល់ទេអត់ដែរស្គាល់ទេចាអត់ដែរស្គាល់ទេអញ្ចឹងចាអញ្ចឹងមុននឹងបងដឹងរឿងនេះគឺបងមកចងគោនៅមុខវាស្រែនេះតែម្ដងចង់កែយកគោមកចងនៅមុខវាបងថ្លៃហើយបាទដាក់ទៅចងនៅទៅឯត្បូងដីខ្លួនឯងដីហ្នឹងបងបាទបាទរលព្រឹករលងាចនឹងឯងហើយប្រហែលថ្ងៃហ្នឹងគឺយើងបានអត់ដែរបានចាប់អារម្មណ៍ដែរបានចាប់អារម្មណ៍ទេដល់រលងាចថ្ងៃពុធហ្នឹងបងក៏ជួយដកជួយចងដល់ព្រឹកហ្នឹងក៏ឃើញហេតុការធ្វើនឹងអញ្ចឹងឯងអូបាទអញ្ចឹងក៏យើងបើកទៅក៏ផ្អើលបងបើកទៅដល់បងបើកពេលប្រហែលម៉ោងប្រហែលព្រឹកមិញ6:00 6:00ព្រឹកចាព្រោះខ្ញុំមកចងគោតបសុំដោតមុខក៏បាននោះដែរបាទចាព្រោះយើងប្រញាប់យកគោមកចងបាទបាទចាអញ្ចឹងជន់សង្ស័យអំបាញ់មិញដែលសមត្ថកិច្ចនគរបាលចម្រោះលោកបានយកមកធ្វើត្រាប់ដែលគាត់បានសម្លាប់ដបងនោះគឺអត់យើងអាចដែរស្គាល់គាត់ដែរអត់ដែរស្គាល់ទាំងអស់ហើយអ្នកនៅម្ដុំនេះដែរបានស្គាល់ជន់សង្ស័យទាំងអស់នឹងដែរអត់អត់ដែរឃើញហ៎ចាអត់ដែរឃើញហើយអត់ដឹងថាគាត់តំណែងគ្នាតាមរបៀបណាយើងក៏អត់ដឹងដែរបាទបាទអញ្ចឹងឃើញថាបងជាបងស្រីអូនស្រីអូនស្រីគាត់បានមកចងគោនៅក្នុងមុខវាស្រែនេះតែម្ដងបងប្អូនទស្សនិកជនប្រិមិត្តបាទទៅចងនៅដបងឯណោះបាទទៅដបងឯណោះបងប្អូនហើយឃើញថាដល់ពេលគាត់ចង2 3ថ្ងៃហ៎បងចង2ថ្ងៃហើយសាកសពនេះបើស្លាប់តាមប្រហែលថ្ងៃគាត់ស្លាប់ហើយស្លាប់ងាយថ្ងៃពុធព្រោះងាយថ្ងៃពុធនោះគាត់ចង់គោជួយចង់គោប្អូនហើយដែលគាត់ស្លាប់នោះគឺសម្លៀកបំពាក់នោះគឺងាយដែលគាត់ជួយចង់ខ្ញុំនឹងឯងអាវយឺតសហើយខោខ្មៅគឺសម្លៀកបំពាក់ដែលជួយចង់គោប្អូនពីងាយហើយមនុស្សបងស្រីដែលបានស្លាប់ស្លូតដែរតើនិយាយរួមគាត់ឮអ្នកស្រុកនិយាយថាគាត់តែងគាត់ជេរគេជេរឯងដែរដោយសារតែគាត់បើកបាសបាត់អុយលឺទៅគេថាគេអុយទៅគេជេរតគេវិញណាបាទបាទបើរឿងពាក្យបណ្ដាញគឺបងអត់ដឹងទេបាទបាទអញ្ចឹងឃើញថាពេលដែលបងបើកទ្វារក្រាស់មកគឺអារម្មណ៍បងបែបណាដែរដល់ពេលខ្ញុំបើកទ្វារក្រាស់បាន3ចង្ហៀតខ្ញុំឃើញត្រឹមនេះទៅក្រោមនោះសំដោបជើងហើយស្លេខ្ញុំមានអារម្មណ៍ថាបងខ្ញុំខុសប្រក្រតីហើយនៅក្នុងកន្លែងដេកនោះគឺវាញ៉ែរញ៉ៃហើយក្រែនឹងលោះបាក់ទៅក្រោមទៀតខ្ញុំក៏ស្រែកយំស្រែកយំខ្ញុំចេញមកក្រៅមកខ្ញុំប្រាប់បងប្អូនថាបងខ្ញុំហេតុការអត់ស្រួលទេបាទទៅក៏លោកមីភូមិអើយគាត់អេកូអើយទៅប៉ះទៅប៉លីសទៅអើយហ៎បងបាទបាទហើយរូបដែលបិទរូបមានរូបសម្ដេចសម្ដេចយាយនោះគឺគាត់បិទខ្លួនគាត់រៀបចំនេះបិទខ្លួនគាត់ទៅអូអញ្ចឹងចាហើយគាត់មានជឿគ្រូជឿអើយមានសំណាក់រៀបចំអូអញ្ចឹងសម្ដេចម៉ែសម្ដេចម៉ែសម្ដេចនៃអ៊ំហ៊ុនសែនហើយនឹងលោកជំទាវនោះគាត់
រៀបចំទាំងអស់ហើយនៅក្នុងបន្ទប់ខាងរៀបចំដាក់មកមកស្អាតបោះគាត់តែម្ដងជួបគាត់មិនមែនជាចូលអ្នកចូលគ្រូចូលអីទេគាត់ដូចតែតែងឈឺទៅក៏រៀបចំអូក៏រៀបចំរបស់គាត់បាទបាទបាទគេថារៀបឲ្យជីបាទបាទបាទអញ្ចឹងក៏អរគុណច្រើនទៅដល់បងប្អូនគ្រួសារនៃសពបាទហើយក៏យើងឃើញហើយថាគាត់ក៏បានរៀបចំទង់ជាតិមានទង់ជាតិនៃកម្ពុជារបស់យើងគាត់រៀបចំតាំងរូបឋានៈដឹកនាំរបស់យើងមានសម្ដេចទាំងពីរបាទគាត់រៀបចំស្អាតមែនទែនខាងក្នុងរបស់ផ្ទះគាត់គឺស្អាតមែនទែនមិនគួរណាគាត់មកជួបនឹងកម្មអកុសលមួយនេះឡើយបងប្អូនទស្សនិកជនប្រិយមិត្តបាទឃើញថាសមត្ថកិច្ចក៏បាននាំជនសង្ស័យបាទទៅកន្លែងប្លង់ម៉ូតូចោលមួយកន្លែងទៀតប្រហែលពីនេះទៅ10គីឡូដីឯណោះបងប្អូនទស្សនិកជនប្រិយមិត្តអញ្ចឹងហើយយើងយកព័ត៌មានបានតែត្រឹមនេះបាទពេលនេះខ្ញុំបាទបុចចសូមគោរពអរគុណច្រើនទៅដល់ទស្សនិកជនប្រិយមិត្តរាល់ការតាមដានផ្សាយដែលខ្ញុំបានមកធ្វើអត្ថាធិប្បាយនិងថតវីដេអូឃ្លីបរឿងរ៉ាវដែលបុរសម្នាក់ជាជនសង្ស័យបានប្រព្រឹត្តនៅអំពើមនុស្សឃាតទៅលើស្ត្រីម្នាក់បាទបាទស្ត្រីម្នាក់រហូតដល់ស្លាប់បាត់បង់អាយុជីវិតរយៈពេល 4-5 ថ្ងៃហើយបើគិតទៅបងប្អូនទស្សនិកជនប្រិយមិត្តនេះក្រុមគ្រួសារគាត់នៅក្នុងមុខយើងហើយចំណែកសាសពគឺបានយកទៅបូជារួចរាល់ហើយនៅក្នុងទឹកដីភូមិស្វាយឃុំខ្នាតស្រុកសៀមរាបស្រុកពួកខេត្តសៀមរាបតែម្ដងបងប្អូនទស្សនិកជនប្រិយមិត្តអញ្ចឹងពេលនេះក៏យើងសូមអរគុណច្រើនសូមគោរពលាបាទ